الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته بقول السلام تعالى جتي ربان صلى الله عليه وسلم بان فنام فنيا جن تغني يوك جتوك دا جبوه كاسود كمبي القرآن لجي منتور ربا الله سبحانه وتعالى صلى الله عليه وسلم بان فنام جن យកចិត្តទុកដាក់ក្នុងការសិក្សាស្វែងយល់ពីអត្ថន័យនៃអ្វីដែលមាននៅក្នុងគម្ពីរអល់កុរអានហើយនឹងអនុវត្តតាមការចងល់បង្ហាញនៅក្នុងគម្ពីរអល់កុរអាននៅក្នុងចំណោមហាឌីសដែលរ៉ាស៊ូលឡោះសល្លឡោះសាឡាមជំរុញយើងឲ្យយកចិត្តទុកដាក់ចំពោះគម្ពីរអល់កុរអានគឺមានហាឌីសមួយដែលអប៊ូអ៊ូម៉ាម៉ាអល់បាហ៊ីលីរ៉ាឌីយ៉ាឡោះអានហូក៏បានរាយការណ៍ថារ៉ាស៊ូលឡោះសល្លឡោះសាឡាមបានមានប្រសាសន៍ ថា يقرأ القرآن فإنه يأتي يوم القيامة شفيعا لأصحابه من يتاجو بونا سور كمبي القرآن روح بد بقاتنا كمبي القرآن نتغي برعلوك ننجوي أنتراكم دال نأدى سور بي حي رسول الله مي مساح تاتيتها يقرأ الزهروين البقرة وسورة آل عمران فإنهما يأتيان يوم القيامة كأنهما غمامتان أو كأنهما غيايتان أو كأنهما فرقان من طير صواف تحاجان عن أصحابها من تهاجو بنا سورة دمين بنلي تنبي كي سورة البقرة هاي نن سورة آل عمران روبت برقاتنا في تنبي نتغي كيامات كي دوشي ببوك بي رو دوشي أوي موي دمين لأكنا سورة ديان نن شات بي رو كو ជាប្រភេទសត្វបក្សី 2 ក្រុមដែលត្រដាងស្លាប់របស់វាកាលពីអ្នកដែលសូត្រវាអ្នកដែលអនុវត្តតាមវានៅថ្ងៃប្រាក់លោករ៉ាស៊ូលឡោះសាឡាឡោះសាឡាមបានមានប្រសាសន៍ទៀតថា اقرأوا سورة البقرة فإن أخذها بركة وتركها حسرة ولا تستطيعها البطلة មានថាចូលពួកអ្នកសូត្រ البقرة ប្រកាសណាស់ការសូត្រវា ការសិក្សាស្វែងយល់ពីអត្ថន័យរបស់វានឹងការអនុវត្តតាមការចងល់បង្ហាញរបស់វាគឺទទួលបានបរិកាត់ទទួលបានពោជ័យនិងភាពចម្រុងចម្រើនពីអល់ឡោះស៊ុបហានូតាឡាវតរកាហាហស្រហើយការបបងចោលវាជាមូលហេតុនាំឲ្យមានវបដិសរីវលាតស្តីអហិលបតលាហើយអ្នកធ្វើមុនអគមទាំងឡាយនឹងមិនមានលទ្ធភាពទេចំពោះសូរ៉ាអល់បាការ៉ាមានន័យថាការសូរ៉ាអល់បាការ៉ាជាមូលហេតុមួយ នាំឲ្យទទួលបានការការពារពីអ្នកដាក់មុនអគមផ្សេងៗមានន័យថាអល់ឡោះស៊ុបហានូតាឡានឹងការពារគាត់អំពីមុនអគមនិងភាពអាក្រក់របស់អ្នកដាក់មុនអគមផ្សេងៗអញ្ចឹងប្រសិនបើយើងពិនិត្យមើលអត្ថន័យរសូលឡោះសាឡាមចាប់ដើមដោយការជំរុញយើងទាំងអស់គ្នាដោយការប្រើយើងទាំងអស់គ្នាឲ្យសូត្រគម្ពីរអល់កុរអានព្រោះនៅថ្ងៃប្រាក់លោកកុរអាននឹងជួយសិស្សស្អាតដល់អ្នកដែលសូត្រវាអ្នកដែលសិក្សាស្វែងយល់ពីអត្ថន័យរបស់វាហើយនឹងអ្នកដែលអនុ
البقره هاي سوره ال عمران ده رسول الله صلى الله عليه وسلم بيجي براب ثاني ថ្ងៃ ប្រាក់ លោក سوره ទាំង 2 នេះ នឹង ក្លាយ ជា ពពក 2 ឬ ក៏ ឆាត 2 ឬ ក៏ សត្វ បក្សី 2 ក្រុម ដែល នឹង ជួយ អន្តរាគម ដល់ អ្នក ដែល សូត វា ទាំង 2 ហើយ អ្នក ដែល អនុវត្ត តាម ការ ចង្អុល បង្ហាញ ដែល មាន នៅ ក្នុង سوره ទាំង 2 នេះ ហើយ នេះ ចង់ អរិទ្ធ រសុលឡោះ ស៊ុលឡោះ អាឡៃហ្វាសាឡាម បាន រំលឹក ពី លក្ខណៈ ពិសេស មួយ ចំនួន នៃ سوره អល់បាការ៉ា គឺ អ្នក ដែល សូត វា ជា ប្រចាំ អ្នក ដែល សិក្សា ស្វែង យល់ ពី អត្ថន័យ របស់ វា នឹង អាម៉ាល តាម វា នឹង ទទួល បាន បរកត ទទួល បាន ពរជ័យ និង ភាព ចម្រុង ចម្រើន ពី អល់ឡោះ ស៊ុបហានាហូ វ៉តាអាឡា ហើយ អ្នក ដែល បោះ បង់ ចោល سوره អល់បាការ៉ា នេះ គាត់ នឹង មាន វប្បដិ សេរី ហើយ លក្ខណៈ ពិសេស មួយ ទៀត នៃ سوره អល់បាការ៉ា គឺ អ្នក ដែល សូត វា ជា ប្រចាំ នឹង ទទួល បាន ការ ការពារ ពី អល់ឡោះ ស៊ុបហានាហូ អំពី មុនអគម និង គ្រូ មុនអគម ផ្សេងៗ ហើយ ដូច្នេះ ក្នុង នាម យើង ជា អ្នក អ៊ីស្លាម ចាំបាច់ ត្រូវ តែ យក ចិត្ត ទុក ដាក់ ចំពោះ គម្ពីរ អល់កុរអាន ដែល ជា បន្ទូល របស់ អល់ឡោះ ស៊ុបហានាហូ យក ចិត្ត ទុក ដាក់ ក្នុង ការ សូត វា ក្នុង ការ ស្វែង យល់ ពី អត្ថន័យ របស់ វា និង អនុវត្ត តាម ការ ចង្អុល បង្ហាញ ដែល មាន នៅ ក្នុង គម្ពីរ អល់កុរអាន ព្រោះ វា ជា មូលហេតុ ចម្បង ដែល នាំ ឲ្យ ការ រស់ នៅ របស់ យើង មាន លក្ខណៈ ល្អ ប្រសើរ ទាំង នៅ ក្នុង លោកី និង ប្រាក់ លោក وصلى الله على نبينا محمد وعلى آله وصحبه أجمعين